desert ដែលទៅសេមាន s ចំនួន2ហើយជាមួយនឹង desert ទៅសេមាន s តែមួយឯងពាក្យពីរហ្នឹងតែពិតន័យរបស់វាខុសគ្នាដាច់ស្រឡះហ្មងក៏ប៉ុន្តែអ្នកខ្លះគាត់នៅតែច្រឡំអញ្ចឹងណាហើយនៅក្នុងវីដេអូមេរៀនមួយនេះគឺខ្ញុំអត់មានមកបញ្យល់អ្នកទាំងអស់គ្នាពីអត្ថន័យនៃពាក្យអីហ្នឹងច្រើនទេដោយសារវាសាមញ្ញទេប៉ុន្តែខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាវិធីសាមញ្ញមួយដែលអ្នកទាំងអស់គ្នាអាចចំណាំបានថាតើពាក្យពីរហ្នឹងពេលដែលយើងប្រើប្រាស់ទៅយើងធ្វើម៉េចកុំឲ្យខុសឥឡូវនេះយើងទៅមើលទាំងអស់គ្នាថាតើ desert ជាមួយនឹង desert វាខុសគ្នាម៉េចសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Adniche វីដេអូមេរៀនមួយនេះគឺខ្ញុំដកស្រង់ចេញមកពី app Adniche Online របស់សាលាភាសាអង់គ្លេស Adniche ដែលនៅ app Adniche Online របស់យើងមានវីដេអូមេរៀនខ្លីៗអញ្ចឹងរាប់ពាន់ហើយមានច្រើនប្រភេទតាំងពី grammar vocabulary writing IELTS TOEFL ឡាក់នឹងឡាក់នៅទីនោះអ្នកទាំងអស់គ្នាអាចមើលវីដេអូមេរៀនជាច្រើនហ្នឹងមានលំហាត់សម្រាប់ធ្វើទៀតនៅក្រោមវីដេអូមេរៀននីមួយៗហើយនៅពេលដែលអ្នកទាំងអស់គ្នាមានបញ្ហាតាក់ទងជាមួយនឹងការរៀនភាសាអង់គ្លេសលំហាត់ឬក៏មេរៀនអីហ្នឹងអ្នកទាំងអស់គ្នាអាចចោទជាសំណួរលោកគ្រូអ្នកគ្រូនៅលើ app Adniche Online នឹងជួយឲ្យការរៀនភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាកាន់តែមានប្រសិទ្ធភាពទៀតចាប់អារម្មណ៍ចង់ប្រើប្រាស់ app Adniche Online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 55 67ឥឡូវនេះយើងចាប់ផ្ដើមមេរៀនរបស់យើងទាំងអស់គ្នាអញ្ចឹងពាក្យទី1នៅទីនេះអ្នកទាំងអស់គ្នាឃើញពាក្យ desert ហ្នឹងយើងសរសេរមាន s ចំនួន2ហើយអត្ថន័យរបស់វាគឺនិយាយដល់រឿងបង្អែមឬក៏អ្វីដែលយើងញ៉ាំក្រោយពេលយើងញ៉ាំ main course ឬក៏ main meal របស់យើងហើយណាអញ្ចឹងញ៉ាំបាយយ៉ាងម៉េចហើយយើងទៅរក dessert មកញ៉ាំចា៎នេះយើងអានថា dessert ណា stress របស់វានៅលើពាក្យទី2លើ dessert ចា d ហ្នឹងអ្នកគ្នាអត់សូវឮច្រើនទេឧទាហរណ៍ for our dessert today we gonna have apple pie ចឹងយើងប្រាប់គេថាសម្រាប់បង្អែមថ្ងៃនេះយើងនឹងញ៉ាំនំមួយគឺប្រភេទនំ apple pie អញ្ចឹងពាក្យរបស់យើងគឺ dessert ពាក្យមួយទៀតដែលអ្នកទាំងអស់គ្នាអាចច្រឡំជាមួយនឹងពាក្យ dessert ហ្នឹងគឺជាពាក្យ desert ហ្នឹងតែសេមាន s តែមួយទេហើយ stress របស់វានៅលើអាសំឡេងទី1នោះនៅលើទី2គឺទី1 desert អញ្ចឹងមិន dessert ទេគឺ desert ហ្នឹងគឺមានន័យថាវាលខ្សាច់អញ្ចឹងដោយវាលខ្សាច់ Sahara ហ្នឹងគឺ desert ហ្នឹងហើយ The Sahara Desert ឧទាហរណ៍ There are not many trees in the desert ឬក៏ They were lost in the desert for 9 days ចូលឧទាហរណ៍ទី1គឺអត់មានដើមឈើច្រើនទេនៅវាលខ្សាច់ឧទាហរណ៍ទី2គឺពួកគេវែងផ្លូវនៅក្នុងវាលខ្សាច់ហ្នឹងអស់រយៈពេល9ថ្ងៃអញ្ចឹងឃើញទេបើគិតជាលក្ខណៈអត្ថន័យ desert ហើយជាមួយនឹង desert ខុសគ្នាដាច់មកអញ្ចឹងតើយើងធ្វើមិនដើម្បីចំណាំវាបានថាពីរហ្នឹងយើងប្រើពេលណាហើយយើងសរសេរកុំឲ្យខុសការចំណាំរបស់ខ្ញុំសាមញ្ញទេហើយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាឲ្យសាមញ្ញអញ្ចឹងដែរកុំឲ្យស្មុគស្មាញច្រើនណាជាទូទៅនៅលើវាលខ្សាច់អត់សូវមានមនុស្សទេត្រូវទេហើយជាទូទៅនៅកន្លែងបង្អែមមានមនុស្សច្រើនតើអញ្ចឹងបើនៅកន្លែងបង្អែមមានមនុស្សច្រើនយើងសរសេរ S2 ទៅនៅលើវាលខ្សាច់អត់សូវមានមនុស្សទេអញ្ចឹង S តែមួយសាមញ្ញងាយស្រួលពាក្យពីរហ្នឹងសម្រាប់ខ្ញុំចាំវាបែបហ្នឹងអញ្ចឹងហើយបើខ្ញុំប្រើវាអត់សូវខុសទេហើយខ្ញុំសង្ឃឹមថា technique សាមញ្ញនេះអ្នកទាំងអស់គ្នាអាចចូលទៅប្រើប្រាស់ហើយអ្នកទាំងអស់គ្នាអត់ប្រើវាខុសដែរចប់ហើយណាអ្នកទាំងអស់គ្នាមេរៀនរបស់យើងមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាយល់ថាមេរៀននេះមានប្រយោជន៍កុំភ្លេចចែករំលែកឲ្យអ្នកដទៃទទួលបានផងចាប់អារម្មណ៍ចង់ប្រើប្រាស់ app Adniche Online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 55 67អរគុណជំរាបលា